ok số xe con mình được sao nhôm mình muốn nhậm đã video nó lơ tiktok than mỗi điện việc việc này cả dương transcript video đại dương nhưភាសាខ្មែរឲ្យយើងមាន subtitle ជាភាសាចិនហើយនឹងភាសាអង់គ្លេសដូចក្នុងនេះអញ្ចឹងណាបងប្អូននេះអញ្ចឹងជាក់ស្ដែងនៅក្នុងនេះគឺឧទាហរណ៍វីដេអូយើងគឺនិយាយភាសាខ្មែរហើយយើងចង់បានtranscript ហ្នឹងចង់ឲ្យចេញជា subtitle ហ្នឹងអង់គ្លេសផងហើយនឹងចិនផងអញ្ចឹងណាអញ្ចឹងយើងអនុវត្តអស់គ្នាកុំឲ្យខាត់ពេលយូរអញ្ចឹងជាដំបូងឧទាហរណ៍ឥឡូវខ្ញុំលុបសិនអូខេអញ្ចឹងខ្ញុំលុបtranscript ដែលខ្ញុំដាក់នេះអូខេអញ្ចឹងនៅក្នុងវីដេអូនេះបើសិនបងប្អូនតាមពិតអានេះខ្ញុំចូលបានដែរព្រោះវាមានអីផងអូខេអញ្ចឹងវីដេអូវាប្រភេទនេះវាប្រភេទនិយាយជាភាសាខ្មែរបែបនេះអញ្ចឹងយើងចង់ឲ្យការនិយាយរបស់យើងណាដោយមានអក្សរចិនហើយនិងអក្សរអង់គ្លេសរត់នៅលើហ្នឹងអញ្ចឹងណាអូខេអញ្ចឹងជាដំបូងនៅពេលដែលយើងកាត់ហើយយើងធ្វើឲ្យហើយណាវីដេអូយើងអញ្ចឹងយើងចង់ឲ្យមានអក្សរហ្នឹងអញ្ចឹងយើងចូលទៅ caption ទៅយើងចូលនៅក្នុង caption ហ្នឹងមកអូខេអញ្ចឹងកន្លែង spoken នេះ language ហ្នឹងគឺយើងយកខ្មែរបងប្អូនហ្នឹងហើយគឺយើងយកខ្មែរហើយបើសិនបងប្អូនចង់ឲ្យចេញទៅជាភាសាអីនេះណា bilingual ណាអញ្ចឹងបងប្អូនចង់ចេញទៅជាភាសាអីអញ្ចឹងបងប្អូន select យកភាសាណាមកឧទាហរណ៍ឥឡូវខ្ញុំឧទាហរណ៍ណាហើយខ្ញុំដាក់អង់គ្លេសឲ្យវាចេញទៅជាអង់គ្លេសអញ្ចឹងយើងពេលយើង select ហ្នឹងហើយយើងចុច generate មកណាយើងគ្រាន់ចុច generate មកហើយមួយទៀតបើសិនបងប្អូនចង់ដាក់ទៅជាភាសាចិនអញ្ចឹងយើង select ភាសាចិនមកហើយយើង generate មកអញ្ចឹងណាវាដូចជាអត់មានន័យពិបាកទេអញ្ចឹងបើសិនបងប្អូនឥឡូវខ្ញុំធ្វើជាក់ស្ដែងអញ្ចឹងឧទាហរណ៍ណាឥឡូវខ្ញុំដាក់ពីខ្មែរទៅចិនអញ្ចឹងខ្ញុំ generate មកអញ្ចឹងយើងធ្វើការរងចាំពេលដែលវា generate ចប់មកអញ្ចឹងអូខេបងប្អូនអញ្ចឹងមកហើយនេះគេនេះបងប្អូនអញ្ចឹងនៅពេលដែលវាtranscript មកគឺវាមានទាំងអក្សរខ្មែរហើយនឹងអក្សរចិនអញ្ចឹងណាក៏ប៉ុន្តែបើសិនជាយើងថាអូខេព្រោះយើងចង់ដាក់ភាសាអង់គ្លេសមួយទៀតអញ្ចឹងបើសិនយើងដាក់ទៅវាអាចនឹងច្រើនអញ្ចឹងតែបើបងប្អូនចង់ keep ក៏ keep ទៅអញ្ចឹងដោយសារតែយើងនិយាយភាសាខ្មែរយើងខ្ញុំលុបភាសាខ្មែរចោលទៅយើងត្រូវ select នៅលើភាសាខ្មែរហ្នឹងមកអក្សរខ្មែរហ្នឹងមកហើយយើងចុច delete ទៅអូខេហើយបន្ទាប់ពីបែបនេះបងប្អូនអញ្ចឹងបងប្អូនចង់ឲ្យចេញជាអង់គ្លេសមួយទៀតអញ្ចឹងបងប្អូនក្រាក់ដូរកន្លែង Chinese ទៅ English មកហើយបងប្អូនចុច generate បណ្ដែរមកវាហើយឃើញទេបងប្អូនឃើញទេអញ្ចឹងវាមានទាំងខ្មែរវាមានទាំងអង់គ្លេសហើយមានទាំងចិនអញ្ចឹងណាអញ្ចឹង3ភាសារួមគ្នាអញ្ចឹងខ្ញុំលុបភាសាខ្មែរចោលតាណាយើងត្រូវលុបភាសាខ្មែរចោលតាណាអូខេអញ្ចឹងយើងទុកថាភាសាអង់គ្លេសហើយនិងចិនអូខេអញ្ចឹងសម្រាប់បងប្អូនចង់អក្សរ style របស់អក្សរអញ្ចឹងណាឧទាហរណ៍បងប្អូនចង់អក្សរចិនអក្សរអង់គ្លេសវាចេញ style អីអញ្ចឹងបងប្អូនត្រូវចុច select នៅលើអក្សរលើភាសាអង់គ្លេសមកបងប្អូនចូលកន្លែង text នេះ basic ឬក៏នេះបងប្អូនយក template នេះមកអញ្ចឹងបងប្អូនយក template មកបងប្អូនចង់ដាក់អីគេនេះមានច្រើន